ថ្ងៃនេះគឺមានមុខម្ហូបអីពិសេសមកលួងចិត្តប្តីទៀតហើយមិនលួងតែចិត្តប្តីណាគឺថាលួងទាំងចិត្តខ្លួនឯងទៀតដោយសារតែមុខម្ហូបនេះគឺថាពិបាកធ្វើមែនទែនបងប្អូនមិនពិបាកធ្វើវិធីធ្វើគឺងាយតែចង់និយាយថាគ្រឿងផ្សំដែលយើងរកមកទិញយកមកធ្វើនឹងគឺអូយត្រាំតែទិញបានគឺពិបាកណាស់ចា៎អញ្ចឹងដំបូងនេះគឺខ្ញុំចាប់ផ្ដើមមកចំហុយប្អកប្អកនេះគឺខ្ញុំធ្វើខ្លួនឯងបងប្អូនអង្ការនេះខ្ញុំធ្វើលក់តែឥឡូវនេះគឺខ្ញុំអត់ធ្វើលក់ទៀតទេដោយសាររវល់អញ្ចឹងចាប្អូនហ្នឹងខ្ញុំចំហុយគឺខ្ញុំអត់មានដាក់គ្រឿងអីទេដាក់តែខ្ទឹមម្ទេសមកយើងចំហុយទៅចាចំហុយមើលតែមកឆ្អិនទៅគឺបានហើយបងប្អូនហើយបន្ទាប់មកគឺខ្ញុំមកចិតស្វាយខ្ចីស្វាយខ្ចីហ្នឹងបងប្អូនយើងញ៉ាំជាមួយនឹងប្អូនចំហុយគឺថាជ្រលក់ជាមួយគឺឆ្ងាញ់មែនទែនចាខ្ញុំដឹងបងប្អូនចេះញ៉ាំអត់ទេតែសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តស្វាយខ្ចីជ្រលក់មួយប្អូនឬមួយក៏ជ្រលក់ជាមួយនឹងប្រហុកគឺជាតែម្ដងចាបន្ទាប់មកទៀតម្ហូបពិសេសបន្តទៀតហ្នឹងគឺជាល្ហុងហើយនឹងអំពិលខ្ចីនិយាយរួមទៅបុកល្ហុងអំពិលខ្ចីនេះគឺអូយមិនងាយបងប្អូនបើថាបុកល្ហុងធម្មតាគឺយើងចេះធ្វើបានណាប៉ុន្តែបើថាបុកល្ហុងអំពិលខ្ចីនេះត្រាំតរោទិញអំពិលបានណាគឺមិនងាយទេពេលខ្លះជីមួយម៉ោងពីរម៉ោងដើម្បីតរោទិញអំពិលហើយគឺរោទិញអត់បានណាបងប្អូនអញ្ចឹងឯណាគឺសំណាងមែនទែនបានអំពិលខ្ចីចាអំពិលហ្នឹងយើងយកទៅលាងទឹកឲ្យស្អាតទៅបន្ទាប់មកច្រាំប្រហុកហើយល្ហុងអីហ្នឹងគឺយើងឈូសវាបានស្អាតមកហើយបន្ទាប់មកទៀតគឺបុកខ្ទឹមបុកម្ទេសហើយខ្ញុំដាក់ស្ករប៊ីចេងចូលដើម្បីងាយស្រួលអញ្ចឹងបន្ទាប់មកទៀតគឺយើងបុកខ្ទឹមបុកម្ទេសនឹងឲ្យបានម៉ត់ល្អសិនណាបងប្អូនចាំដល់ពេលដែលខ្ទឹមម្ទេសរបស់យើងនឹងម៉ត់ល្អហើយគឺខ្ញុំដាក់អំពិលចូលអំពិលហ្នឹងគឺយើងលាងទឹកឲ្យស្អាតមកហើយយើងបុកវាឲ្យម៉ត់មកបងប្អូនបែកម៉ត់ខ្លាំងពេកនិយាយរួមទៅម៉ត់មកល្មមញ៉ាំហ្នឹងហើយយើងបុកអំពិលយើងនឹងឲ្យម៉ត់មកហើយអំពិលហ្នឹងកុំដាក់ច្រើនពេកដាក់ច្រើនពេកខ្លាចជូរចាអញ្ចឹងហើយបន្ទាប់មកទៀតគឺខ្ញុំដាក់ប្រហុកឆៅប្រហុកហ្នឹងគឺប្រហុកឆៅបងប្អូនតែយើងច្រាមឲ្យឆ្អិនអញ្ចឹងណានឹងឲ្យបន្តពីដាក់បោកឆៃចូលហើយគឺខ្ញុំដាក់ល្ហុងចូលដើម្បីញុំវាឲ្យចូលជាតិគ្នាជាមួយនឹងអំពិលអីដែលយើងបានបុកហ្នឹងចាយើងញុំចូលជាតិគ្នាហើយបងប្អូនភ្លក់មើលទៅបើថាខ្វះអីស្ទើអីថែមនឹងទៅបងប្អូនអាចថែមទឹកត្រីស្ករប៊ីចេងឬមួយក៏គុឆ្មាអីបានអាស្រ័យទៅលើចំណូលចិត្តបើស្អីយើងភ្លក់ទៅស្ទើចាននៅពេលដែលយើងបុកល្ហុងរបស់យើងបានប៉ុណ្នេះហើយគឺរួចរាល់ហើយបងប្អូនឥឡូវនេះគឺចាប់ផ្ដើមដល់វគ្គភ្លក់ណាចាភ្លក់ម្នាក់ឯងគឺថាអត់អស់ចិត្តទេកលេចហៅប្តីឲ្យមកភ្លក់ជាមួយហើយប្តីខ្ញុំវិញគ្រាន់តែឃើញគឺថាអូយស្រក់ទឹកមាត់ហ្មងពួកឯងបុកល្ហុងហ្នឹងគឺជាម្ហូបមួយដែលគាត់ចូលចិត្តញ៉ាំខ្លាំងមែនទែនចាគាត់ចូលចិត្តញ៉ាំជាមួយនឹងបាយក៏បានញ៉ាំជាមួយនឹងសាច់អាំងក៏បានដែរនិយាយរំទៅគឺគាត់ចូលចិត្តតែម្ដងហើយក៏ភ្លក់ចឹងគាត់ថាអូយឆ្ងាញ់ណាស់អញ្ចឹងទៅខំទៅជូតតុកជូតអេលឿនហើយបានញ៉ាំបាយចាបងប្អូនមើលតំណងឯងឃើញតពអញ្ចឹងណាគឺហលណាបងប្អូនចាម្ទេសខ្ញុំទិញលើកនេះគឺប៉ះម្ទេសហលដាក់តន្តិចទេតែហលហ្មងហើយមុខម្ហូបរបស់ខ្ញុំថ្ងៃនេះគឺមានប៉ុណ្ណឹងឯងមានប្អកចំហុយបុកល្ហុងហើយសាច់ជ្រូកចៀនចាប្អូននឹងដូចខ្ញុំប្រាប់អញ្ចឹងគឺខ្ញុំជ្រលក់មួយស្វាយខ្ចីជូជូស្រួយស្រួយឆ្ងាញ់ណាបងប្អូនចាបន្ទាប់ពីនឹងមកប្តីខ្ញុំគេថាអូនអើយម្ហូបឆ្ងាញ់អញ្ចឹងហើយបើថាមិនបានកោះកែវមួយគ្នាទេដូចមិនសូវសុខចិត្តដូច្នេះបានស្រាក្ហមម្នាក់មកកែវទៅចាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នេះទេបងប្អូននឹងខ្ញុំចង់ចែករំលែកជាមួយនឹងបងប្អូនប៉ុណ្ណឹងហើយបើសិនជាបងប្អូនពេញចិត្តចាបងប្អូនអាចshare វីដេអូនេះហើយនឹង follow page ផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយបងប្អូនទេពងក្តាមនិងបងប្អូនទេសាច់ក្តាមគឺមាននៅក្នុង stock ហើយបើសិនជាបងប្អូនចង់បានបងប្អូនអាចឆាតចូល page ដើម្បីកម្មងណាចាអរគុណច្រើនជម្រាបលា